នោះបែកធ្លាយហើយក្រោយធ្លាយឈ្មោះយាយត້ອຍក្នុងបញ្ជីលេងចម្ពាក់ច្រើនរហូតដល់មនុស្សស្មានឆ្លងកាត់ប្រមាណថ្ងៃនេះជំនវិញរឿងបំណុលអ្នកនាងខ្ញុំផ្អើលអស់មហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម ដែលឡាយកាលពីថ្ងៃទី26តុល្លាឆ្នាំ2021នៅនាងខ្ញុំនឹងស្វាមីបានចេញមុខឡាយលក់ផ្អកត្រីប្រហើមនិងស្ងោរត្នោតធម្មជាតិដើម្បីសន្សំប្រាក់តិចក្តីច្រើនក្តីដើម្បីប្រមូលទៅសងបំណុលរបស់គេមានមហាជនជាច្រើនមានការកោតសរសើរផងដែរជាក់ស្ដែងអ្វីដែលមិនគួរឲ្យជឿនោះក្រោយពីពិនិត្យក្នុងបញ្ជីចម្ពាក់របស់នាងខ្ញុំស្រាប់តែមានឈ្មោះយាយត້ອຍខ្ចីរហូតទៅដល់5000ដុល្លារឯណោះ បន្ទាប់ពីបានឃើញបែបនេះមហាជនមានការភ្ញាក់ផ្អើលនិងមនុស្សស្មានថាខ្ញុំលបីយូរហើយបែរទៅជាខ្ចីលុយយាយត້ອຍទៅវិញការនេះគឺបញ្ជាក់ថាយាយត້ອຍគឺជាបុគ្គលម្នាក់ដែលចេះសន្សំចិត្តទុកដាក់លុយកាក់មិនបានប្រើប្រាស់ជីវិតហើយសូវស៊ីវិល័យដោយចងប្រាក់ឬក៏បង់រំលោះសម្ភារៈនិយមមានដូចជាផ្ទះឡាន ជាដើមក្នុងអត្រាការប្រាក់ខ្ពស់ដោយអ្នកនាងខ្ញុំនោះទេបាទប្រិមិត្តជាទីគោរពរាប់អានបាទនេះតទៅទៅនឹងបញ្ជីរាយនាមរបស់ម្ចាស់បំណុលដែលអ្នកនាងខ្ញុំចម្ពាក់បាទហើយក្នុងនោះគឺមានឈ្មោះយាយត້ອຍម្នាក់ផងដែរបាទហើយដោយដែលប្រិមិត្តដឹងហើយថាយាយត້ອຍគឺជាតារាកំប្លែងរួមក្រុមជាមួយនឹងអ្នកនាងខ្ញុំដែរបាទ ក៏ប៉ុន្តែបែរជាមានលុយរាប់ពាន់ដុល្លារឲ្យអ្នកនាងខ្ញុំខ្ចីទៅវិញខណៈដែលអ្នកនាងខ្ញុំយើងឃើញថាគាត់មានមុខរបរច្រើនជាងយាយត້ອຍទៅទៀតបាទទាំងការលក់ផលិតផលថែសុខភាពផងទាំងការលក់គ្រឿងឧបភោគបរិភោគមានត្រីងៀតត្រីប្រឡាក់ផ្អកជាដើមបាទក៏ប៉ុន្តែនៅតែចម្ពាក់គេលងខ្លួនដកមិនរួចបាទបាទហើយចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូម